ចា៎នាងខ្ញុំសូមគោរពអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពថ្ងៃនេះនាងខ្ញុំសូមលើកយកអត្ថបទថ្មីមកជម្រាបជូនពុកម៉ែបងប្អូនស្ដាប់ដោយមានចំណងជើងថាមើលគំរូឲ្យហើយទៅមហាមិត្តពីរអ្នកពូកែរកនឹកស្ទីលថតប្លែកប្លែកប្លង់ក៏ស្អាតទូការសរសើរខ្លាំងចា៎ទូការសរសើរខ្លាំងយ៉ាងម៉េចសូមពុកម៉ែបងប្អូនតាមស្ដាប់ទស្សនាជាមួយនឹងនាងខ្ញុំចាការធ្វើដំណើរកំសាន្តទៅកាន់ទឹកដីខេត្តសៀមរាបពិតជាមិនអាចរំលងប្រាសាទបុរាណដ៏អច្ឆរិយៈបានឡើយបើទៅដល់មិនបានទៅថតយកផ្ដិតរូបភាពជារឿងគួរឲ្យសោកស្ដាយតែអ្វីដែលកាន់តែស្ដាយជាងនេះទៀតបានទៅថតដែលតែប្លង់មិនដែលបានស្អាតដូចគេម្យ៉ាងសោះក្រឡេកមកមើលនារីខ្មែរពីររូបនេះជាមិត្តភក្តិស្និទ្ធស្នាលនឹងគ្នាកាន់ដៃគ្នាដើរទៅលេងតំបន់អង្គរហើយចេះរកនឹកស្ទីលនៃការថតរូបបានស្អាតស្អាតកំពុងផ្ទុះការកោតសរសើរយ៉ាងខ្លាំងលើបណ្ដាញសង្គម Facebookមិនតែប៉ុណ្ណោះក្រៅតែពីស្ទីលថតស្អាតស្អាតគ្មានទាស់ហើយនោះជាងថតរូបថែមទាំងជំនាញចាប់ប្លង់បានស្អាតឥតខ្ចោះសមជាមួយនឹងរូបសម្រស់នារីទាំងពីរឥតធ្វេដូច្នេះហើយប្រិយមិត្តបើមានបំណងចង់ទៅលេងកំសាន្តនៅតំបន់រមណីយដ្ឋានប្រាសាទអង្គរវត្តកុំភ្លេចមើលស្ទីលថតរូបទាំងនេះទុកមុនកុំឲ្យលើកណាថតឃើញតែមុខមនុស្សគ្មានឃើញទេសភាពអីសោះចាអត្តបទខ្លីនឹងពុកម៉ែបងប្អូនបានបញ្ចប់ហើយដែលខ្ញុំជម្រាបជូនមានតែប៉ុណ្ណឹងហើយក៏សូមអរគុណពុកម៉ែបងប្អូនដែលតាមស្ដាប់ទស្សនាតាំងពីដើមដល់ចប់ចាជាចុងក្រោយក៏សូមអោយពុកម៉ែបងប្អូនចុច Subscribe Like និង Share ម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតចាសូមអរគុណសូមជម្រាបលា